การสลับยันยำนั่นเลยมกลุ่นไอ้ไปบ้านนะแม่เต้ใครสลับยันยำนั่นเลยมกลุ่นไอ้นี่หรือก็การช่วยจับนั่นเลยมกลุ่นไอ้นี่ลุ่นไอ้จะได้กำลังแม่เต้ខ្ញុំអ្នកគ្រូទេឲ្យខ្ញុំសុំទោសពេជ្របរមៃបរមៃអ្នកគ្រូចាំខ្ញុំផងបរមៃចុះសិន
ខ្ញុំយ៉ាងនេះប្រហែលជាចង់និយាយពាក្យសុំទោសខ្ញុំគ្មានចេតនាហើយមែនទេកត់ថារត់ថ្ងៃនេះខ្ញុំជាអីខ្ញុំជាកបៃមែនទេដែលចង់ដឹកទៅណាក៏ទៅតាមចិត្តដែលដឹកនោះខ្ញុំមិនដូចជាអ្វីដែលនាងគិតទេណាមិនដូចការដែលខ្ញុំគិតយ៉ាងម៉េចតើវាយ៉ាងម៉េចចង់ប្រាប់ថាលោកកុហកខ្ញុំមែនទេចង់ប្រាប់ថាលោកកុហកខ្ញុំបែបនេះគ្រាន់តែចង់ឲ្យខ្ញុំល្អលោកគ្មានចេតនាធ្វើឲ្យខ្ញុំឈឺចាប់បែបនេះឲ្យខ្ញុំលើកលែងទៅឲ្យលោកអញ្ចឹងទេងាយពេកទេដល់ខ្ញុំមិនមែនជាកូនក្មេងតែបែកក្បាលហើយអង្អែលខ្នងឲ្យវារួចគ្នានោះមែនហើយខ្ញុំធ្លាប់មានប្រវត្តិខូចចិត្តធ្លាប់ល្ងង់ជាមិត្តជាប្តីទាំងដែលគេបោកប្រាស់តែពេលនេះខ្ញុំនៅតែមិនរៀនសាងកំហុសដែលដើមជាច្រើនសាជឿជាក់ថាមនុស្សដែលខ្ញុំជួបគឺជាមនុស្សពិតជាមនុស្សម្នាក់ដែលចូលមកក្នុងជីវិតខ្ញុំតែមិនត្រូវការបែក្រៃពីភាពស្មោះត្រង់ដែលខ្ញុំមានតែពេលនេះខ្ញុំក៏ដឹងថាមនុស្សគេដូចគ្នាទាំងអស់សប្បាយចិត្តហើយមែនទេតែបោកប្រាស់ខ្ញុំមែនខ្ញុំរត់ដល់លោកប្រាំជាមនុស្សពូកែសំដែងពូកែបោកប្រាស់បានល្អលេខមួយណាបើចិត្តស្ដាប់ខ្ញុំតិចបានទេអូធ្វើដល់ថ្នាក់នឹងហើយនៅមានមុខមកឲ្យខ្ញុំបាក់ចិត្តទៀតទេឲ្យខ្ញុំបាក់ចិត្តដោយការទៅជប់គ្នាដំបូងមែនទេបន្ទាប់មកក៏បែបនេះបងប្រាក់ខ្ញុំបែបនេះប៉ុណ្ណឹងហើយដែលមានមកមកប្រាប់ឲ្យខ្ញុំបាក់ចិត្តលោកពេជ្រលោកដូចជាប្រើជីវិតជា CEO ច្រើនពេកហើយខ្ញុំមិនមែនជាកូនឈ្នួលរបស់លោកខ្ញុំគ្មានហេតុផលអីដែលត្រូវបាក់ចិត្តស្ដាប់មនុស្សដូចជាលោកទេខ្ញុំដឹងថានរនេះឈឺចាប់ឈឺចាប់ដែលខាងខ្ញុំឬតែខ្ញុំកំហុសអត់ខ្ញុំសុំទោសតើដឹងក៏វាហូបពេលហើយក៏មិនចាប់បាច់សុំទោសមិនចាប់បាច់អីទាំងអស់ពួកជើងក៏មិនមែនជាមនុស្សដែលធ្លាប់ស្គាល់គ្នាទៀតទេលោកមានផ្លូវដើររបស់លោកខ្ញុំក៏មានផ្លូវដើររបស់ខ្ញុំហើយផ្លូវដែលខ្ញុំនឹងដើរខ្ញុំដឹងខ្លួនឯងច្បាស់ថានឹងគ្មានវត្តមានមនុស្សកុហកដូចជាលោកខ្ញុំស្អប់លោកក្រុមស្នេហ៍មានពីហើយស្រឡាញ់តែក្រុមតែស្នេហ៍
អបិយអាក់មិនគួនឈិនដូចគ្នាមិនក្នុងវ័យគូស្នេហ៍តែក៏មកលឺវ៉ៃមនុស្សក្នុងលោកនេះខកខានខ្លាំងណាស់ហេតុអីបានជាពួកគេជន់ឆ្លៃទឹកចិត្តរបស់ខ្ញុំបែបនេះមានដឹងដែរទេថាខ្ញុំខ្លាំងខ្ញុំខ្លាចខ្លាំងណាស់ដឹងទេខ្ញុំនេះជាគួរឲ្យអាណិតខ្លាំងពេកហើយមែនទេតែចុកលេះនេះដើម្បីសម្លាប់ខ្ញុំថាមនុស្សស្មោះត្រង់ជាមួយមនុស្សជំនាញខ្លួនតែកូនជាមួយគេដែលមិនខាច់ពីប្រជាធ្វើបែបនេះវាពិតជាពិបាកខ្លាំងណាស់មែនទេចូលចិត្តចូលភាពទុកចិត្តរបស់គេខ្ញុំមកលេងសើចបែបនេះហេតុអីខ្ញុំជួបតែមនុស្សបែបនេះហេតុអីទៅអីនឹងលីសាហេតុអីបានជាកូនយំបែបនេះហ៎គឺបងពេជ្របងពេជ្រណាម៉ាអ៊ំពេជ្រយ៉េពេជ្រចឹងមិនកូននេះពេជ្រគេកាត់អីបងពេជ្រសុំកូនបែកគ្នាម៉ាអ៊ំថាម៉េចបែកគ្នាហេតុអីគាត់ទៅជាបែបហ្នឹងអាកូនត្រែងកងនៅតាក់តងគ្នាសុកសុកអូនតាឯងតាក់តងគ្នាសុកសុកអីទៅម៉ាអ៊ំបងពេជ្រនឹងខ្ញុំនេះកំពុងតែតាក់តងគ្នាពិតមែន
តែមិនបានតាក់ទងគ្នាបាត់មនុស្សស្រឡាញ់គ្នាមកអំដឹងអងថាបងពេចប្រែព្រោះហើយដល់សោះតែស្រីចាស់ម្នាក់នោះបងពេចសុំកូនបែកគ្នាកូនជាចិត្តខ្លាំងណាស់មកអំហើយកូននេះតែធ្វើអីហេតុអីបានជាពេចគេហ៊ាននិយាយពាក្យទាំងអស់នឹងចេញមកអាលីសាហើយចុះកូនតែធ្វើអីហេតុអីបានជាពេចគេហ៊ាននិយាយពាក្យទាំងអស់នឹងចេញមកអាលីសាកូនបានធ្វើអីទេម៉ាក់អ៊ំជាស្រីម៉ាក់អ៊ំប្រកាសជាយល់មែនទេថាឃើញមនុស្សប្រុសដែលខ្លួនឯងស្រឡាញ់កំពុងតែនៅជាមួយនឹងស្រីផ្សេងតែមានអារម្មណ៍បែបណាទៅកូនមិនទាន់ទៅបានស្អីនាងផងកូនក្រំតែចេកក្រំតែចេកនាងមួយម៉ាត់ពីរម៉ាត់តាមភាសាបែបអ្នកខ្លៃខ្លោតែបងពេជ្រកាន់ជើងគេអូកូនទីណាត់ទីណៃធ្វើឲ្យកូនអ្នកខ្មាស់គេពេញក្រុមហ៊ុនប៉ុណ្ណឹងហើយនៅមិនទាន់អស់ចិត្តទេថែមទាំងមកប្រាប់កូនថាចង់បែកគ្នាទៀតផងបងពេជ្រឈប់ស្រឡាញ់កូនហើយមកអ៊ំអាកូននេះពិតជាចិញ្ចឹមមកបងបាយពិតមែនខំណែនាំវាខំគ្រៀវវាតាំងពីតូចមិនឲ្យវាលំបាកមិនឲ្យវាដើរផ្លូវខុសឥឡូវឆ្អឹងវាធំដកស្លាប់វាធ្វើអីតាមតែអំពើចិត្តបែបនេះបងគិតថាបើនៅស្ងៀមតទៅទៀតមិនបានទេណាអូនបងមិនមុតមិនកបណ្ដោយវាច្រើនពេករហូតវាខ្លាចជាមនុស្សមិនដឹងខុសមិនដឹងត្រូវមិនដឹងល្អមិនដឹងអាក្រក់បែបនេះមើលទៅទាល់តែលេងធោះក្តៅម្ដងហើយទៅបានជប់ជុំទៅឈប់យំទៅណាកូនឈប់យំទៅចាំមកអ៊ំនិងប៉ាអ៊ំណាចាត់ការឲ្យចាប៉ានេះប៉ាមិនចេញតាទេអាកូនថោកទៀតអាកូនចោលមកទៀតយើងខំបំបែកឯងចេញពីស្នេហារបស់ឯងអាស្នេហាឈួតលប់របស់ឯងនោះយកឯងដាក់ក្នុងកន្ត្រកលាងទឹកឲ្យស្អាតបញ្ជូនឯងទៅរៀននៅស្រុកគេតែបីឲ្យឯងញាក់ភ្លេចសំណាងឈុតលីរបស់ឯងតែឯងមិនចោលចរិតយកលុយយើងទៅរៀនហើយត្រឡប់មកវិញធ្វើចរិតថោកទាបបែបនេះតើឯងសមជាកូនអញទៀតអាពេចយើងយកក្បាលយើងនេះទៅធ្វើការហាត់ថ្ងៃត្រប់ត្រុកដើម្បីបញ្ជូនក្បាលឯងទៅរៀននៅបរទេសឲ្យឯងសែបគប់ជាមួយមនុស្សស្រីល្អល្អតែហេតុអីបានជាឯងនេះបោះបង់ដុំពេជ្រទៅរើសដុំថ្មមកវិញហាហាពេជ្រឈាមថោករបស់ឯងនេះលៀងមិនជ្រះមែនទេអាកូនមិនដឹងល្អមិនដឹងអាក្រក់មិនមិនតដៃជាមួយនឹងយើងមកហាឯងតដៃជាមួយនឹងយើងមកប៉ះបាយខ្ញុំអស់ចិត្តទៅអស់សមចិត្តប៉ាទៅតែទោះបីជាប៉ាបាយខ្ញុំអត់ស្លាប់នៅទីនេះក៏ខ្ញុំមិនអាចដកចិត្តស្រឡាញ់ពីបរមីហើយទោះបីជាប៉ាខំយកមនុស្សស្រីល្អមកពីឋានណាឋានព្រះអានឬមួយក៏ឋានព្រះចានក៏ខ្ញុំនេះនៅតែស្រឡាញ់បរមីប៉ាលីទេប៉ាលីទេថាខ្ញុំស្រឡាញ់បរមីហ៊ឺអាចចោលមកទៀតបើដឹងថាឯងចោលមកទៀតបែបនេះយើងនឹងច្បាច់កឯងតាំងពីកើតមកម្លេះអាពេជ្រ
យ៉ាងម៉េចលីសាល្អបែបនេះមានស្អីដែលប្រៀបជាមួយនាងនោះមិនបានមែនទេហ่าអាយនិយាយខ្ញុំមកប៉ាមិនបាច់សួរអីប៉ាសួរបែបនេះប៉ាមិនស្គាល់សោះពីស្នេហាមនុស្សដែលយើងស្រឡាញ់មិនក៏អាចយកទៅប្រៀបធៀបគ្នាបានទៅអីស្នេហាស្នេហាស្នេហាអញ្ចឹងអីស្នេហាដែលធ្វើឲ្យអ្នកផ្ទះឈឺចាប់គ្រប់គ្នាអញ្ចឹងអានឹងទៅគេហៅថាស្នេហាអីហ៎អុយអាយនេះកែលែងឡើងហើយអាកូនចោមសៀតសម្រាប់ខ្លួនឯងពិភពលោកដែលមនុស្សបោកប្រាស់មនុស្សកុហកទៅមិនដឹងជាអ្វីដែលខ្ញុំត្រូវការនៅពេលនេះអ្នកដតីសប្បាយចិត្តគឺជារឿងដែលល្អមួយដែលមនុស្សគ្រប់គ្នាគួរតែធ្វើនៅក្នុងជីវិតតែខ្ញុំគិតខុសខ្ញុំភ្លេចថាការធ្វើឲ្យខ្លួនឯងសប្បាយចិត្តមុននឹងធ្វើអ្វីមួយសម្រាប់អ្នកដតីពេលនេះខ្ញុំគួរតែតើណាបាត់ហើយហេតុអីបានច្រើនមិនឃើញបែបនេះអូយទីបំផុតក៏រកឯងឃើញហើយអូយផ្លើមែនអីក៏ផ្លេចតកើតនេះຕົកត្រង់នេះសោះអរគុណអញហើយណាដែលធ្វើជាទៀនបំភ្លឺផ្លូវឲ្យមនុស្សថត់នៅក្នុងភពងងឹតដូចជាខ្ញុំនេះទោះបីជាភ្លឺមិនបានច្រើនតែយ៉ាងណាខ្ញុំក៏អាចប្រើភ្លើងទៀនរបស់ឯងនេះ
ស្វែងរកផ្លូវណាដែលខ្ញុំគួរតែដើរទៅដែរអ្នកនាងធ្លាប់ធ្វើជាអ្នកចាយចាយសាប៊ូដែរឬទេពីមុនមកមិនធ្លាប់ទេលោកក៏ប៉ុន្តែបើអ្នកនាងមិនធ្លាប់តើអ្នកនាងអាចដឹងបានដល់របៀបណាថាសាប៊ូដែរអ្នកនាងគ្រងនឹងចំណាយលុយកម្រិតនេះហើយចាយលុយច្រើនសន្ធឹកសន្ធាប់បែបនេះអាចនឹងតម្រូវចិត្តអតិថិជនបាននោះតែខ្ញុំជឿជាក់តែខ្ញុំជឿជាក់ថាផលិតផលថ្មីនេះអាចជ្រាបចូលក្នុងទីផ្សារបានយ៉ាងងាយអ្នកនាងសំអាងលើអីសំអាងលើផលិតផលចេញថ្មីអ่ะផ្សំពីគ្រឿងផ្សំដែលមានអត្ថប្រយោជន៍ច្រើនដល់ស្បែកក្បាលនោះហ่ะអ្នកនាងជឿជាក់យ៉ាងម៉េចថាសាប៊ូដែលអ្នកនាងផលិតមកនេះដូចទៅតាមអ្វីដែលអ្នកនាងចង់បានគុណភាពបែបនេះសាប៊ូដតេញមានច្រើនហើយហើយខ្ញុំគិតថាអ្នកនាងគួរតែបោះបង់គំនិតនេះចោលទៅល្អជាងទោះបីជាផលិតផលបង្កើតចេញមកល្អតែគ្មានទីផ្សារបានន័យថាវាផ្សំចេញពីគ្រឿងផ្សំល្អខ្ញុំយល់តែយើងនេះមិនអាចលក់ក្នុងតម្លៃមួយដែលសមស្របនឹងតម្រូវការទីផ្សារនិងតម្រូវការអតិថិជនបានទេព្រោះអតិថិជនខ្លះចង់បានចំណេញចង់បានចំណាយតិចហើយចង់បានរបស់ដែលមានគុណភាពទើបខ្ញុំគិតថាវាមិនអាចទៅរួចទេណាលោកថាសាប៊ូនេះវាប្លែកហើយមានគុណភាពល្អជាងសាប៊ូដតៃដែលកំពុងចរាចរលក់ក្នុងទីផ្សារបច្ចុប្បន្នគ្មានតបពិសោធន៍សាប៊ូក៏គ្មាននៅក្នុងដៃហើយកាន់ត្រឹមប្រផុសសោប្រមាណសិលឹកក្នុងដៃនេះហើយក៏សុំការដាក់ទុនពីខ្ញុំបែបនេះណានាងដូចជាមើលងាយក្រុមហ៊ុនរបស់ខ្ញុំពីហើយនាងខ្ញុំមិនបានមើលងាយទេនាងខ្ញុំគ្រាន់តែចង់បានការជួយពីខាងក្រុមហ៊ុនលោកបើលោកហ៊ានចំណាយទុននាងខ្ញុំជឿថាវានឹងជោគជ័យជោគជ័យឯងគ្រោងការត្រឹមតែប្រមាណតពាល់គ្មានការសិក្សាទីផ្សារគ្មានការបញ្ជាក់ពីមន្ទីរពិសោធន៍តម្លៃវត្ថុធាតុដើមក៏វាថ្លៃបើលក់ចេញទៅក៏វាខាតនៅពេលដំបូងនេះហើយនៅពេលដែលតម្រាំបានដើមមកវិញអ្នកនាងដឹងទេថាខ្ញុំនេះចំណាយពេលអស់មួយម៉ោងជាងនេះខំមានបានការអីទាំងអស់ណាលោកជឿជាក់លើខ្ញុំតិចទៅបានទេខ្ញុំគ្មានការជឿជាក់លើណាទេដរាបណាខំមានលទ្ធផលជាក់ស្ដែងខ្ញុំមិនអាចចំណាយលុយរាប់លានរបស់ខ្ញុំនេះទៅលើអ្វីគ្រាន់តែជាការសន្តិថារបស់នាងនោះទេលោកលោកត្រឡប់មកវិញបានទេខ្ញុំជឿជាក់ថាប្រកបជាមានទីផ្សារThank you.
មានរឿងអីកើតឡើងទេបរមីបរមីមិនថាអញធ្លាប់បរាជ័យប៉ុន្មានដងតែដល់រាប់ណាអញនៅមានដង្ហើមអញត្រូវតែមានសង្ឃឹមសុំចេញអង្គុយចុះសិនទៅចាធ្លាប់ជួបអតិថិជនច្រើនរាប់មិនអស់ធ្លាប់ប្រេសិនការងាររហូតមិនដាច់ខានតែអារម្មណ៍ខ្លះហានអត់នឹងវារត់ទៅណាអស់ហេតុអីបានជាទឹកមុខគាត់ធ្វើឲ្យខ្ញុំមានអារម្មណ៍បាក់ស្បាត់ខ្លាំងដល់ថ្នាក់នេះអតិបរមីឯងត្រូវតែរឹងមាំរឹងមាំរឹងមាំមុននឹងឈានជើងមកដល់ត្រង់នេះតានេះមានបានសួរខ្លួនឯងទេថាមកអង្គុយនៅត្រង់នេះដើម្បីអ្វីនេះប្រហែលជាចម្លែកចិត្តហើយដែលខ្ញុំសួរសំណួរដំបូងគួរតែមិនមែនជាសំណួរបែបនេះតែនៅទីនេះខ្ញុំត្រូវការមនុស្សដែលមានការតាំងចិត្តខ្ពស់ខ្ពស់នៅក្នុងការងារហើយជាពិសេសគឺមានទំនុកចិត្តលើខ្លួនឯងតែបើសិននាងគ្មានទំនុកចិត្តសំបីតែនៅលើខ្លួនឯងខ្ញុំថានាងគួរតែបោះបង់ចោលតែល្អជាងខ្ញុំមិនចង់ឲ្យនាងខាត់ពេលវេលានោះទេអ្នកណាថាខ្ញុំមិនទុកចិត្តខ្លួនឯងខ្ញុំដឹងថាខ្ញុំមកទីនេះដើម្បីអីហើយខ្ញុំក៏ជឿជាក់ថាខ្ញុំធ្វើបានគ្រាន់តែខ្ញុំខ្វះភាពទុកចិត្តលើខ្លួនឯងពេលមនុស្សដែលខ្ញុំកំពុងតែនិយាយជាមួយតែប៉ុណ្ណោះអញ្ចឹងការគិតរបស់អ្នកដតីវាសំខាន់ខ្លាំងទេចំពោះអ្នកនាងរហូតដល់អ្នកនាងត្រូវទាមទារភាពយកចិត្តទុកដាក់របស់អ្នកដតីមកលើខ្លួនអ្នកនាងបែបនេះគឺសំខាន់ខ្លាំងជាពិសេសភាពទុកចិត្តរបស់មនុស្សដែលនឹងរួមបណ្ដាទុនជាមួយគ្នានៅថ្ងៃក្រោយនេះជារូបមន្តថ្មីដែលអ្នកនាងកំពុងតែកាន់នៅក្នុងដៃបាននិយាយទៅរឿងសាប៊ូគឺមានក្រុមហ៊ុនជាច្រើនកំពុងតែដុតដៃដុតជើងប្រកួតប្រជែងគ្នាហើយខ្ញុំដឹងថាវាមានទីផ្សារតូចតែខ្ញុំជឿជាក់ថារូបមន្តដែលនៅក្នុងដៃរបស់អ្នកនាងប្រកាសជាសាប៊ូដែលថ្លៃហើយមិនធ្លាប់ជួបការពីមុនកន្លងមកទៀតផងបងអាចមើលត្រង់នេះបន្ថែមទៀតបានមួយនេះខេតបរមីនៃទីបំផុតក៏មានមនុស្សចូលប្រមបណ្ដាទុនជាមួយអញហើយមនុស្សជាងនេះចម្លែកនេះសបាយចិត្តក៏យំពិបាកចិត្តក៏យំតែអាចធ្វើយ៉ាងម៉េចទៅបើតបវាមិនជាប់បែបនេះច្បាយគ្នាហើយមិនអាចជួបគ្នាជារៀងរហូតមែនទេហេតុអីហេតុអីទៅ
ហេតុអីក៏ខ្ញុំបដាយអមនោះស្រីដែលខ្ញុំស្រឡាញ់តែចង់ខ្ញុំម្ដងហើយម្ដងទៀតបែបនេះក្រុមយ៉ាងខ្ញុំជាអ្នកខុសខ្ញុំជាអ្នកកុហកតាអ្នកគ្រូត្រឡប់មកវិញសិនមិនបានទេអងខ្ញុំមានការពិតមែនខ្ញុំមានការពិតច្រើនណាស់ដើម្បីបកស្រាយត្រង់នេះដើម្បីមករស់អ្នកគ្រូតាមែនទេចេះមកអង្គុយនៅត្រង់នេះទៅកើតហើយប្រកាសហើយតាមែនទេថាអាយប្រាំអ្នកគ្រូនេះគឺជាបរិសុទ្ធឬមួយក៏ជាអ្នកណាផ្សេងហេតុអីក៏ប្រាប់គ្រូខ្លាំងបែបនេះជីវិតខ្ញុំពេលនេះគួរអស់សំណើចពេកហើយតាមរកគេឡើងចិត្ត10ឆ្នាំរកឃើញហើយបានជារកឃើញនៅក្នុងស្ថានភាពដែលពិបាកទទួលជោគដល់ពេលដែលបាននៅជិតគេហើយគេក៏ចាក់ចេញទៅដោយសារតកកុហករបស់ខ្ញុំទៅវិញគឺពិតមែនហើយហេតុអីបានជាមានសភាពបែបនេះទៅវិញបងជាអីបងក៏ជាមនុស្សដែរណាបងក៏មានបេះដូងបងក៏មានបេះដូងដូចលីសាដែរបងក៏ចេះចង់បានមនុស្សដែលខ្លួនឯងស្រឡាញ់